សូមគោរពទូរទស្សនិកជនដែលកំពុងតែតាមដានការផ្សាយកម្មវិធីស្វែងយល់ពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4ឆ្នាំ2017ដែលរៀបចំឡើងដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហើយក៏សូមជម្រាបសួរប្រិមិត្តអ្នកស្ដាប់វិទ្យុផងដែរនៅថ្ងៃនេះកម្មវិធីស្វែងយល់ពីការបោះឆ្នោតបានលើកយកប្រធានបទស្ដីពីនីតិវិធីនៃការប្តឹងតវ៉ានិងដោះស្រាយពាក្យបណ្ដឹងទាក់ទងនឹងការចុះបញ្ជីបេក្ខជនហើយកម្មវិធីយើងបានអញ្ជើញឯកឧត្តមមានសតិសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតអញ្ជើញជាវាគ្មិនផងដែរខណៈនេះនាងខ្ញុំក៏សូមជម្រាបសួរឯកឧត្តមបាទជម្រាបសួរខ្ញុំសូមជម្រាបសួរប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសសាធារណជនជាទីគោរពរាប់អានដល់ខ្ពង់ពោះថ្ងៃនេះខ្ញុំនឹងជម្រាបជូនអំពីនីតិវិធីនៃការដាក់ពាក្យសុំចុះបញ្ជីបេក្ខជននៃគណៈបកនយោបាយសម្រាប់ការបោះឆ្នោតជ្រើសរើសសមាជិកក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4ឆ្នាំ2017ហើយក្នុងនោះក៏ខ្ញុំនឹងជម្រាបជូនបងប្អូនជាទីគោរពអំពីសិទ្ធិរបស់ប្រជាពលរដ្ឋយើងក្នុងការចូលរួមពិនិត្យទៅលើការចុះបញ្ជីរបស់គណៈបកនយោបាយផងដែរបាទសូមចា៎សូមអរគុណអ្នកអាដាមអាដាមជាបឋមនេះនាងខ្ញុំចង់ដឹងថាបន្ទាប់ពីបញ្ចប់ការទទួលពាក្យសុំចុះបញ្ជីបេក្ខជនតើគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតបានបន្តធ្វើអ្វីបន្ថែមទៀតដែរទេចា៎បាទអរគុណចំពោះសំណួរនេះខ្ញុំសូមជម្រាបជូនបឋមថាការដាក់ពាក្យសុំចុះបញ្ជីបេក្ខជនបានបញ្ចប់កាលពីថ្ងៃទី5កាលពីថ្ងៃទី5យើងបានបញ្ចប់ការដាក់ពាក្យហើយការដាក់ពាក្យមានរយៈពេលតែ3ថ្ងៃគេគឺពីថ្ងៃទី3ទី4និងទី5ពេលនេះបានបញ្ចប់ហើយការដាក់ពាក្យអញ្ចឹងបន្តពីបញ្ចប់ការដាក់ពាក្យហ្នឹងគឺជាទួលនីតិរបស់គណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតដែលត្រូវពិនិត្យទៅលើពាក្យដែលបានដាក់មកនឹងថាតើត្រឹមត្រូវទៅតាមលក្ខខណ្ឌដែលកំណត់ដោយច្បាប់ឬទេហើយរយៈពេលដែលត្រូវពិនិត្យតាមច្បាប់កំណត់គឺក្រុមគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតមានរយៈពេល1ថ្ងៃគឺថ្ងៃបើយើងនិយាយចំទៅគឺថ្ងៃទី6ខែ3នឹងសម្រាប់ពិនិត្យលើពាក្យដែលគណៈបកនយោបាយបានដាក់ទាំងអស់ហើយបន្ទាប់ពីពិនិត្យមួយថ្ងៃហើយគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតត្រូវបិទផ្សាយក្នុងរយៈពេល3ថ្ងៃជូនប្រជាពលរដ្ឋដែលមានសិទ្ធិបោះឆ្នោតនៅក្នុងឃុំសង្កាត់ដើម្បីកត់មកពិនិត្យមើលទៅលើពាក្យទាំងអស់ហ្នឹងទាំងប្រវត្តិរូបទាំងស្អីរបស់បេក្ខជនហើយប្រជាពលរដ្ឋហ្នឹងកត់មានសិទ្ធិមិនមែនមកមើលចោលទេគឺកត់មានសិទ្ធិក្នុងការផ្ដល់យោបល់ទៅគណៈកម្មការឃុំសង្កាត់អំពីបេក្ខជនណាដែលគួរទទួលយកនិងបេក្ខជនណាដែលមិនគួរទទួលយកអញ្ចឹងរយៈពេលសម្រាប់ឲ្យប្រជាពលរដ្ឋផ្ដល់យោបល់ទៅគណៈកម្មការឃុំសង្កាត់រៀបកម្មការបោះឆ្នោតគឺមានរយៈពេល3ថ្ងៃយើងថាថ្ងៃទី6កើតបិទអញ្ចឹងថ្ងៃទី7ទី8និងទី9ដែលជាថ្ងៃចុងក្រោយគឺប្រជាពលរដ្ឋមានសិទ្ធិក្នុងការផ្ដល់យោបល់អំពីចំណុចខ្វះខាតនៃបញ្ជីបេក្ខជនទៅគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតដើម្បីឲ្យគណៈកម្មការពិនិត្យសម្រេចយល់ព្រមឬបកស្រាយឲ្យបានត្រឹមត្រូវទៅតាមការកំណត់នៃច្បាប់បាទចា
អាយដាមនៅក្នុងនោះដែរតើខាងគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតសម្រាប់យល់ព្រមនិងមិនយល់ព្រមលើពាក្យសុំបញ្ចុះបញ្ជីបេក្ខជនក្នុងរយៈពេលប្រហែលថ្ងៃដែរចាអឺតាមច្បាប់កំណត់ការសម្រាប់យល់ព្រមឬមិនយល់ព្រមទៅលើការសុំចុះបញ្ជីបេក្ខជនគឺមានរយៈពេល7ថ្ងៃយ៉ាងយូរបន្ទាប់ពីថ្ងៃដែលគណៈបកបានដាក់ពាក្យសុំចុះបញ្ជីគឺរយៈពេល7ថ្ងៃហើយក្នុងរយៈពេលនឹងដោយសារប្រជាពលរដ្ឋបានជួយផ្ដល់យោបល់ផងហើយសំអាងទៅលើលក្ខខណ្ឌដែលកំណត់ដោយច្បាប់ផងគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតក៏អាចសម្រេចយល់ព្រមឬមិនយល់ព្រមទៅលើបញ្ជីបេក្ខជនយល់ព្រមឬមិនយល់ព្រមគឺថាកាលណាបញ្ជីណាដែលបំពេញលក្ខខណ្ឌបានត្រឹមត្រូវទៅតាមច្បាប់កំណត់គឺអត់មានខ្វះចន្លោះចំណុចណាទេគណៈកម្មការឃុំសង្កាត់ត្រូវសម្រេចយល់ព្រមទទួលការចុះបញ្ជីដោយចេញទម្រង់បែបបទបញ្ជាក់ការទទួលស្គាល់នេះគេហៅទម្រង់បែបបទ1008ទម្រង់នឹងគឺបញ្ជាក់ថាបានទទួលយល់ព្រមឲ្យគណៈបកនឹងបានចុះបញ្ជីត្រឹមត្រូវរួចហើយបើសិនជាគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតពិនិត្យទៅឃើញថាមានចំណុចខ្លះដែលមិនត្រឹមត្រូវទៅតាមលក្ខខណ្ឌដែលកំណត់ដោយច្បាប់ពេលនឹងគាត់មិនមែនចេញសេចក្តីបក្សសារទេចំណុចទី1នឹងគឺអត់ទាន់បក្សសារទេគឺគាត់ត្រូវជូនដំណឹងជាលក្ខលីលក្ខអសរទៅឲ្យគណៈបកនយោបាយដែលបានដាក់បញ្ជីហើយដែលមានចំណុចខ្វះខាតនឹងបំពេញឲ្យបានត្រឹមត្រូវទៅតាមលក្ខខណ្ឌដែលកំណត់ដោយច្បាប់បាទចា៎ចុះអាយដាមតើគណៈបកនយោបាយមានរយៈពេលប្រហែលថ្ងៃដែរសម្រាប់ការកែតម្រូវចំណុចដែលបំពេញមិនបានត្រឹមត្រូវតាមលក្ខខណ្ឌដូចដែលមានចែងនៅក្នុងច្បាប់ចា៎បាទនៅពេលដែលគណៈកម្មការគុំសង្កាត់រៀបចំការបោះឆ្នោតឲ្យគណៈបុយោបាយកែតម្រូវចំណុចខ្វះខាតគណៈបុយោបាយមានរយៈពេល5ថ្ងៃសម្រាប់ធ្វើការកែតម្រូវឲ្យបានត្រឹមត្រូវទៅតាមការកំណត់នៃច្បាប់ហើយក្នុងពេលនេះវាមាន2ករណីប្រសិនបើគណៈបុយោបាយកែតម្រូវបានត្រឹមត្រូវទៅតាមលក្ខខណ្ឌដែលកំណត់ដោយច្បាប់គណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតត្រូវយល់ព្រមចុះបញ្ជីទទួលស្គាល់ការចុះបញ្ជីរបស់គណៈបកនយោបាយហើយចេញទម្រង់1008ឲ្យគណៈបកនយោបាយគឺជាការបញ្ជាក់ថាគណៈបកនយោបាយបានធ្វើត្រឹមត្រូវទៅតាមបានបំពេញបានត្រឹមត្រូវទៅតាមលក្ខខណ្ឌកំណត់នៃច្បាប់ហើយតែបើសិនជាក្នុងរយៈពេល5ថ្ងៃគណៈបកនយោបាយនៅតែមិនបានបំពេញឲ្យបានត្រឹមត្រូវទៅតាមលក្ខខណ្ឌដែលកំណត់ឲ្យច្បាប់ពេលនោះគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតត្រូវបដិសេធការសុំចុះបញ្ជីបេក្ខជនរបស់គណៈបកនយោបាយដោយចេញទម្រង់បែបបទបដិសេធតាមការកំណត់របស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបាទចុះជាមួយគ្នានោះដែរតើក្នុងករណីដែលគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតបដិសេធការសុំចុះបញ្ជីបេក្ខជនវិញតើខាងគណៈបកនយោបាយត្រូវដោះស្រាយយ៉ាងណាដែរចំពោះចំណុចនេះអាដាម
បាទនៅពេលដែលគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតយល់ថាគណៈបកនយោបាយមិនបំពេញបានត្រឹមត្រូវតាមការកំណត់នេះច្បាប់គណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតបដិសេធការសុំចុះបញ្ជីរបស់គណៈបកនយោបាយពេលនោះគណៈបកនយោបាយមានសិទ្ធិដឹងតវ៉ាទៅគណៈកម្មការរាជធានីខេត្តរៀបចំការបោះឆ្នោតក្នុងរយៈពេល5ថ្ងៃយ៉ាងយូរបន្ទាប់ពីថ្ងៃទទួលបានទម្រង់បែបបទបដិសេធរបស់គណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតហើយនៅពេលនោះកិត្តក៏នៅមានសិទ្ធិទៀតដែរនៅពេលដែលកិត្តបានទៅគណៈកម្មការរាជធានីខេត្តរៀបចំការបោះឆ្នោតពេលនឹងកិត្តនៅតែមានសិទ្ធិបំពេញចំណុចខ្វះខាតពីមុនដែរបើសិនជាកិត្តបំពេញបានគណៈកម្មការរាជធានីខេត្តសម្រេចតាមនឹងបើបំពេញបានក៏នឹងសម្រេចតាមនឹងតទៅទៀតអញ្ចឹងសិទ្ធិរបស់គណៈបកនយោបាយដែលបំពេញមានបានគ្រប់គ្រាន់ទៅតាមលក្ខខណ្ឌនៅគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតគាត់មានសិទ្ធិទៅបំពេញបន្ថែមនៅគណៈកម្មការរាជធានីខេត្តរៀបចំការបោះឆ្នោតបន្តទៅទៀតបាទចា៎អាដាមមួយវិញទៀតក្នុងករណីដែលគណៈកម្មការរាជធានីខេត្តរៀបចំការបោះឆ្នោតបដិសេធលើបណ្ដឹងតវ៉ាវិញតើគណៈបកនយោបាយត្រូវធ្វើយ៉ាងណាដែរចំពោះចំណុចមួយនេះទៀតចា៎នៅពេលដែលគណៈបកនយោបាយប្តឹងតវ៉ាទៅគណៈកម្មការរាជធានីខេត្តរៀបចំការបោះឆ្នោតពេលនោះគណៈកម្មការរាជធានីខេត្តរៀបចំបោះឆ្នោតត្រូវដោះស្រាយបណ្ដឹងរបស់គាត់ក្នុងរយៈពេល3ថ្ងៃយ៉ាងយូរបន្ទាប់ពីថ្ងៃទទួលបានពាក្យបណ្ដឹងប្រសិនបើគណៈបកនយោបាយបំពេញបានត្រឹមត្រូវទៅតាមការកំណត់ក្នុងច្បាប់ពេលនោះគណៈកម្មការរាជធានីខេត្តរៀបចំការបោះឆ្នោតនឹងត្រូវចូលព្រមទៅតាមពាក្យតវ៉ារបស់គណៈបកហើយក្នុងករណីនឹងគណៈកម្មការឃុំសង្កាត់រៀបចំបោះឆ្នោតត្រូវយល់ព្រមចុះបញ្ជីឲ្យគណៈបកនយោបាយប្រសិនបើគណៈកម្មការរាជធានីខេត្តរៀបចំការបោះឆ្នោតយល់ថាគណៈបកនយោបាយបំពេញមិនបានត្រឹមត្រូវទៅតាមការកំណត់នៃច្បាប់គណៈកម្មការរាជធានីខេត្តរៀបចំបោះឆ្នោតត្រូវបដិសេធការសុំចុះបញ្ជីរបស់គណៈបកនយោបាយហើយនៅពេលដែលគណៈកម្មការរាជធានីខេត្តរៀបចំការបោះឆ្នោតបដិសេធការសុំចុះបញ្ជីឬបដិសេធការតវ៉ារបស់គណៈបកនយោបាយគណៈបកនយោបាយនៅតែមានសិទ្ធិបន្តតទៅទៀតគឺប្តឹងតវ៉ាមួយថ្នាក់ទៀតមកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដើម្បីបំពេញបន្ថែមចំណុចខ្វះខាតក្នុងរយៈពេល5ថ្ងៃយ៉ាងយូរបន្ទាប់ពីទទួលបានសេចក្តីសម្រេចបដិសេធរបស់គណៈកម្មការរាជធានីខេត្តរៀបចំការបោះឆ្នោតបាទសេចក្តីសម្រេចរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគឺមានរយៈពេល3ថ្ងៃដូចគ្នាដែរនឹងនេះបន្ទាប់ពីថ្ងៃទទួលបណ្ដឹងរបស់គណៈបកនយោបាយហើយសេចក្តីសម្រេចរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតក៏មាន2យ៉ាងដែរប្រសិនបើគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតយល់ថាគណៈបកនយោបាយបំពេញបានត្រឹមត្រូវទៅតាមលក្ខខណ្ឌដែលកំណត់ដោយច្បាប់គណៈកម្មាធិការជាតិរៀបចំខោតយល់ព្រមលើបណ្ដឹងហើយគណៈកម្មការឃុំសង្កាត់រៀបចំខោតក៏ត្រូវយល់ព្រមចុះបញ្ជីឲ្យគណៈបកនយោបាយតែបើគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតយល់ថាគណៈបកនយោបាយនៅតែបំពេញមិនបានត្រឹមត្រូវទៅតាមការកំណត់នៃច្បាប់ទេគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតសម្រេចបដិសេធការសុំចុះបញ្ជីហើយ
ការសម្រេចរបស់គណៈកម្មាធិការជាតិរួមគ្នាជាការសម្រេចចុងក្រោយបិទផ្លូវតវ៉ាហើយពេលនោះគណៈបុញ្ញបាយក៏បាត់បង់សិទ្ធិក្នុងការសុំចុះបញ្ជីនៅក្នុងឃុំសង្កាត់ដែលគាត់មិនបានបំពេញបានត្រឹមត្រូវទៅតាមច្បាប់នោះដែរបាទចា៎នៅក្នុងនោះដែរអាដាមបន្ទាប់ពីបញ្ចប់រយៈពេលសុំចុះបញ្ជីបេក្ខជននៃគណៈបុញ្ញបាយហើយការប្តឹងតវ៉ាទាំងអស់ត្រូវបានដោះស្រាយក៏រួចរាល់ហើយដែរតើខាងគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតត្រូវធ្វើអ្វីបន្ថែមទៀតដែរចាចំពោះចំណុចទាំងអស់នេះដូចខ្ញុំបានជម្រាបរួចមកហើយថារយៈពេលដោះស្រាយបណ្ដឹងគឺយើងបានធ្វើរហូតទៅដល់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនៅពេលដែលគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតសម្រេចចប់សពគ្រប់ហើយយើងថាយើងហៅថាការបណ្ដឹងតវ៉ាត្រូវបានដោះស្រាយរួចរាល់អស់ហើយពេលនោះឃុំសង្កាត់នីមួយៗដែលការដោះស្រាយបានបញ្ចប់រួចអស់ត្រូវបិទផ្សាយបញ្ជីបេក្ខជនដំបូងនៅទីស្នាក់ការរបស់ខ្លួនក្នុងរយៈពេល3ថ្ងៃយ៉ាងយូរបាទចាអាដាមមកទន្ទឹមជាមួយនឹងភ្ជាប់ជាមួយនឹងសំណួរខាងលើជាអ្វីដែលតែងតែមានការងឿងឆ្ងល់ដែរនោះថាតើអ្វីទៅជាបញ្ជីបេក្ខជនដំបូងដែរអាដាមចាបាទមិញខ្ញុំបានជម្រាបថាបន្ទាប់ពីបណ្ដឹងត្រូវបានដោះស្រាយរួចរាល់ការចុះបញ្ជីត្រូវបានបញ្ចប់គណៈកម្មការឃុំសង្កាត់រៀបចំការផ្ញើត្រូវបិទផ្សាយបញ្ជីបេក្ខជនដំបូងក្នុងរយៈពេល3ថ្ងៃយ៉ាងយូរបញ្ជីបេក្ខជនដំបូងជាបញ្ជីបេក្ខជនដែលគណៈបុញ្ញោបាយបានទៅសុំចុះបញ្ជីនៅគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតហើយត្រូវបានគណៈកម្មការឃុំសង្កាត់រៀបចំការផ្ញើយល់ព្រមលើពាក្យសុំបញ្ចុះបញ្ជីដែលបានបំពេញលក្ខខណ្ឌត្រឹមត្រូវតាមការកំណត់នៃច្បាប់និយាយដោយខ្លីបញ្ជីបេក្ខជនដំបូងជាបញ្ជីបេក្ខជនរបស់គណៈបុញ្ញោបាយដែលត្រូវបានគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតយល់ព្រមទទួលការចុះបញ្ជីទន្ទឹមនឹងនោះដែរអាដាមតើក្នុងនោះប្រជាពលរដ្ឋដែលមានសិទ្ធិបោះឆ្នោតឃុំសង្កាត់មានសិទ្ធិអ្វីខ្លះដែរចំពោះបញ្ជីបេក្ខជនដំបូងនេះចា៎បាទដូចខ្ញុំជម្រាបពីដំបូងអញ្ចឹងគឺថា